ិចក្រោយមកកម្មវិធីសម្ភាសក៏បានមកដល់ដែលការសម្ភាសទាំងឡាយនោះគឺគេចាប់ផ្ដើមសួរទៅដល់អ៊ីវ៉ាមុនគេដែលជាសំណួរសួរពីបទពិសោធន៍របស់អ៊ីវ៉ាថាតើអ៊ីវ៉ាញ៉ាំម្ហូបអាហារយ៉ាងណាដើម្បីថែរក្សារូបរាងរបស់ខ្លួនបានស្អាតទាំងនេះនៅពេលដែលគេសួរសំណួរបែបនេះនាងក៏បានឆ្លើយនិយាយរៀបរាប់ពីបទពិសោធន៍ថាការញ៉ាំអាហារគឺធម្មតាទេសំខាន់គឺការហាត់ប្រាណហើយនិយាយបដូចទៅដល់រ៉េបិកាផងដែរដូចជារ៉េបិកាក៏ជា Super Model មួយរូបផងដែរដូច្នេះបទពិសោធន៍សម្រាប់ Super Model ក៏ជាតារាបង្ហាញម៉ូដក៏គឺអត់មានអីខុសគ្នានោះទេសម្រាប់រ៉េបិកាវិញគឺស្ដាប់គេធ្វើមុខយល់ព្រមឯកភាពនៅអ្វីដែលអ៊ីវ៉ានិយាយទាំងស្រុងតែម្ដងនៅពេលដែលអ៊ីវ៉ាបាននិយាយចប់គឺនិយាយរហូតទៅដល់តទៅនឹងដុនសៀងផងដែរថាអាហារទាំងឡាយនោះគឺត្រូវបានរៀបចំដោយមនុស្សម្នាក់ពិសេសសម្រាប់គេនៅពេលដែលនាងនិយាយចប់នាងក៏បានញ៉ាំទឹកដែលនៅពីមុខនាងស្របពេលនោះសម្រាប់ប្រតិការវិញដោយសារតែគូអំណងរបស់ខ្លួនបានសម្រាប់ធ្វើឲ្យអ៊ីវ៉ាញ៉ាំទឹកនោះបានសម្រាប់ហើយនាងបានដាក់ថ្នាំនៅក្នុងនោះធ្វើឲ្យនាងញញឹមបាត់មាត់មិនចិត្តនោះឡើយបន្តិចក្រោយមកអេវ៉ាក៏បានដាក់កែវទឹកនៅចុះវិញមិនទាន់បាននឹងមួយវិនាទីផងនាងក៏ប្រែទៅជាអាការៈខុសធម្មតាគឺមានអារម្មណ៍ថាដូចជាប្រលភ្នែកវិលមុខអីចឹងទៅបន្តិចក្រោយមកគឺចាប់ផ្ដើមធ្វើឲ្យនាងឈឺទ្រូងហើយប្រែប្រួលរូបរាងពីស្គមទៅធាត់វិញតាមការៈដែលនាងធ្លាប់ប្រែប្រួលកន្លងមកដោយសារតែជារបស់ដែលធ្វើឲ្យនាងប្រែប្រួលដុនសៀងបានទៅបិទភ្លើងកុំឲ្យអ្នកផ្សេងទៀតចាប់អារម្មណ៍លើនាងនៅខណៈពេលដែលនាងប្រែប្រួលរូបរាងបែបនេះនាងអាចរត់ចេញពីកន្លែងនោះបានដោយមិនឲ្យមាននរណាដឹងនោះឡើយដោយសារតែអ្នកគ្រប់គ្នាចាប់អារម្មណ៍នឹងអ៊ីវ៉ាឡើងខ្លាំងតែម្ដងហើយស្របពេលដែលកម្មវិធី live ផ្ទាល់ទៀតដូច្នេះគេត្រូវតែបិទភ្លើងបិទកម្មវិធីនោះមួយរយៈសិនបន្ទាប់ពីគេបានប្រែប្រួលរូបរាងបែបនេះហើយសម្រាប់រេបិកាវិញនៅខណៈពេលដែលនាងចង់ចេញគឺអ៊ីវ៉ាចង់ចេញពីកន្លែងនោះនាងព្យាយាមចាប់ដៃអ៊ីវ៉ាមិនឲ្យនាងចេញឡើយគឺធ្វើយ៉ាងណាចង់បកក្រាបអ៊ីវ៉ានៅចំពោះមុខអ្នកដតីជាពិសេសគឺកម្មវិធីទូរទស្សន៍ឡាយផ្ទាល់ទៀតដូច្នេះនាងព្យាយាមចាប់ដៃអ៊ីវ៉ាឲ្យអង្គុយចុះចាប់ហើយចាប់ទៀតរហូតដល់អ៊ីវ៉ាប្រែប្រួលរូបរាងស្ទើរតែទ្រាំមិនបានហើយសំណាងល្អដែលមានដុនសែននៅកន្លែងនោះហើយនាងក៏បានរត់ចេញបានដោយសុវត្ថិភាពនៅពេលដែលនាងរត់ចេញនោះដែរគឺនាងបានច្រានរ៉េបិកាឲ្យដួលទៅនឹងដីផងដែរដោយសារតែរ៉េបិកាគឺព្យាយាមចាប់នាងមិនឲ្យនាងរត់ដូច្នេះហើយនាងក៏បានច្រានរ៉េបិកាឲ្យដួលទៅនឹងដីធ្វើឲ្យនាងដាច់ផ្ងារតែម្ដងទៅហើយនៅពេលដែលអ៊ីវ៉ារបស់យើងរត់ចេញមកក្រៅចាក៏បានជួបជាមួយនឹងតាតៃដែលកំពុងតែស្វាស្វែងរកបន្ទប់របស់ម៉ាក់របស់នាងណានៅពេលដែលគេឃើញអ៊ីវ៉ារត់ចេញបែបនេះនាងក៏នៅតែរត់តាមហើយហៅថាបងស្រីប្រងសួរអ៊ីវ៉ាថាតើរ៉េបិកាឬក៏ម៉ាក់របស់នាងធ្វើការនៅបន្ទប់មួយណាអីចឹងណានាងក៏ព្យាយាមរហូតមកដល់ក្នុងបន្ទប់ទឹកដែលអ៊ីវ៉ារបស់យើងបានចូលអ៊ីវ៉ារបស់យើងគឺអត់មានចាប់អារម្មណ៍ជាមួយនឹងតាតៃឬក៏ក្មេងតូចដែលកំពុងតែដេញតាមហើយឈរមើលនាងពីក្រៅនោះឡើយនាងក៏ចូលទៅក្នុងបន្ទប់ទឹកហើយក៏បានផ្លាស់ប្ដូរសម្លៀកបំពាក់ថ្មីដែលសម្លៀកបំពាក់នោះនាងផ្លាស់ប្ដូរសម្លៀកបំពាក់ថ្មីដែលសម្លៀកបំពាក់នោះគឺមាននៅក្នុងបន្ទប់ទឹកហើយនៅពេលដែលនាងផ្លាស់ប្ដូរហើយក៏ចេញមកវិញធ្វើឲ្យក្មេងស្រីដែលកំពុងតែឈរចាំនៅខាងក្រៅហ្នឹងណាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយឃើញប្រែរូបរាងបែបនេះនាងក៏បានស្រែកថាគឺជាបិសាចអីចឹងហើយរត់រហូតទៅដល់ក្នុងបន្ទប់ធ្វើការរបស់ម៉ាក់របស់នាងដោយសារតែអ៊ីវ៉ាឬក៏យន្តជនរបស់យើងហ្នឹងបានរត់ទៅតាមដែរដូច្នេះហើយគណៈពេលដែររ៉េបិកាឬក៏តាតៅបានហៅរ៉េបិកាថាជាម៉ាក់ធ្វើឲ្យអ្នកនៅក្នុងកម្មវិធីទាំងអស់នោះនឹកឆ្ងល់យ៉ាងខ្លាំងដោយសារតែពួកគេគិតថារ៉េបិកាគឺមិនទាន់មានប្តីផងហេតុអីបានជាមានកូនបែបនេះនៅពេលនោះស្រាប់តែមានអ៊ីវ៉ារបស់យើងហ្នឹងគឺបានជួយហើយបាននិយាយថានេះជាកូនរបស់ខ្ញុំសុំទោសដែលធ្វើឲ្យនាងបានរត់ចូលមកកន្លែងនេះធ្វើឲ្យអ៊ីវ៉ាឬក៏យន្តជនរបស់យើងគឺត្រូវបានអ្នកដតីហ្នឹងស្ដីឲ្យសម្រាប់រ៉េបិកាវិញគឺមិនទទួលខុសត្រូវឬក៏ទទួលស្គាល់កូនរបស់ខ្លួនដែលបានរត់មករកខ្លួនដែលហៅថាម៉ាក់នោះឡើយនាងព្យាយាមរុញដៃរបស់តាចេញដោយនិយាយថាមិនដឹងថាជាកូនរបស់អ្នកណានោះឡើយគណៈពេលដែលគេព្យាយាមលាក់រឿងនេះធ្វើឲ្យអ្នកដតីនឹងនឹកឆ្ងល់នឹកសង្ស័យហើយស្របពេលដែលបានយន្តជួយបែបនេះណានាងបែរទៅជាទឹកមុខប
prai hua chất tay mà đòn chân chất rồi bao dương và to bị ban chạp tay tay chân mà hai niên cả ban giờ niên mà coi khẳng cài hai cả ban để dạy tha ai nơi cả lại đi hai tiết tiết mạ rồi bao ai nhưng mà do ai nhảy sập đạp tay tay quấn cứ ọt miên nơi xem tê hai niên ban để dạy tha đây hai chân chân tha chỉ bị sai chỉ có hai bị chia monster ấy chẳng ấy hai cả ban để dạy tha công ty chào khen nhom khai và ta mà tiết chọn chọn chơi game bây giờ thay tê game mình chơi monster tê kế đôi chơi mình nút thầm mà đa đai đôi chơi superhero mùi rút để ai prai cay để ai lập đồ rút riêng bàn thua ai ta tay prai thì chơi chụp chúm hai cỏ chứa hai nâng đập chọn chọn quên dạng thầm mà đa tay mà đòn cái này bên đó đá sạp tay đón sáng có màu tam đo chân chân nơi cái lại đại phụ kê cầm bông tay nị chơi chìm mùi nâng tay táo hai tay táo với ba từ chia rốt áo đơn sang chân hai sầm rạp đơn sang với cứ nước ngò nước bề đại chân chân nị chơi thè nị con đập bao lâu vô từ bên cho hai con mở bộ khi mùi nhom sầm rạp đơn sang với nước bề đại lưu bề đập bao chân chân nị chơi bẹp nị kê còn nước ngò thè con đập bao nè nè kê nước ngò chẳng khăng phụ đề sa tờ ta ta chỉ con được bảo kê mến bằng tay còn chỉ con thoa con chỉ ca rộp an tay bằng nào kiếp chi diêm thuê dạng ná bộ sài bạp dần dần tay dần dần nơi tay mình chưa đây sang tay niêng hai đơn sang thả ba thuê ở niêng can thể chứng ngó hai can tay nước sắp đơn sang chẳng khẳng nơi bên nô dần dần cả bạn đang chân bị cả lại nô thuê ở đơn sang có tục tay tay trá hơn rốt từ prong bộ sài từ đó dần dần xin anh mà đang trên pi cái lái na té sạp tài mà vay trăm ba rồi bắt đơn sang pi cái thua ở cái sập chân tài mà đang từ